បងស្រីទីនគរខ្ញុំទេស្បងណានេះដល់ចិនខ្លួនឯងហើយអូនសិនសុំក្តីទុកយូរហើយស្ងួនព្រោះអូនជាត្រកួនភ្លេចបឹងកំណើតត្រកួនត្រួយលងខ្ជិលខ្ចីតែឈ្មោះនៅតែត្រកួនទួអូនបដោបេដងតែកាយបដោមិនបានឡើយពេលភ្លេចបឹងកំណើតហើយជីវ៉ាភ្លេចគ្រាដែលបោស្វងស្រីដើមអើយដើមចេកគល់ក្រៃគោះមកថ្មីថ្មីមកលក់នៅផ្សារបងប្អូនណាហើយជួយទិញខ្ញុំផងណាសូមប្រាប់ថាបន្លែខ្ញុំនេះគ្មានជាតិគីវីទេចាបៃយើស្បៃស្បៃកញ្ញាញ់អូនអាហូបទៅផ្ទះបាញ់ហេអូយសុំទោសសុំទោសតានិយាយហូបទៅវិជូនតាគូនមានសម្បូរដល់ជាតិដែរអេហុយជាតិតាជាតិដែរផ្ទះបាញ់ទៀតអូមានជាតិដែរមកជាតិដែរល្មមល្មមសុំមានជាតិដែរណាទេស្តយាជុបជុបមើតប៉យកាត់កាត់នេះមកកាត់ណែកាត់ណែកាត់ណែយាយពីសួរប៉យឯងតិចតែដែលលក់តគួនរាល់ថ្ងៃហ្នឹងអែដាំខ្លួនឯងអីហ៎អត់ទេខ្ញុំយកមកពីគេតាគេបោះឲ្យយកមកលក់ទៅណែប៉យាបាទយើងលក់ដោឲ្យវាមានអនាម័យយើងផ្ដល់នៅសុខភាពឲ្យគេផងកុំចេះតែយកអារបស់ណាមិនល្អល្អលក់ឲ្យគេអញ្ចឹងវានាំតែមានទុកដល់គេគេហូបទៅវាប៉ះពាល់ខូចសុខភាពហ្នឹងហើយទោះកាលមិនដឹងគេដាំនឹងដាក់អីដាក់អីដូចពួកយើងសិតតែដាំដាំខ្លួនឯងខ្ញុំមិនដឹងខ្ញុំដឹងតែវាលក់លក់ដាច់យកលុយទៅទេយើងយកលុយគេបានមែនប៉ុន្តែយកលុយក្នុងនាមដោយសុចរិតណាហ្នឹងហើយខ្លាចគេហូបទុកខូចសុខភាពអីអោវាមើលមិនឃើញកុំចេះតាបាយើបាយធัวបាយធัวធัวបាយធัวងាប់អើយគ្នានេះតែឯងមកវៃតសក់អើយតសក់ចាធัวបាយធัวណែៗៗគ្នាតសក់អើយតសក់ចាលក់បន្លែឬក៏មកដើរម៉ូតអ្ហ៎គេរឿងមកខ្ញុំតែតាក់តងឲ្យមួយយាយបន្លែក៏លក់ម៉ូតក៏ដើរខ្ញុំសួរថាលក់គាត់ដល់លក់បន្លែសោះលៀបក្រែមអីក៏ហមម៉េះណែអង្គុយតាមគេគេជេរឡើយមែនមកលក់បន្លែទេពួកនេះមករស់ប្រុសហ្មងតាយាយមាត់នេះក៏ដាច់ម៉ាអីបន្លែក៏លក់ប្រុសក៏រត់ដែរទៅបានហើយអាហ្នឹងសំខាន់ជាងគេធំបន្លែក៏លក់ប្រុសក៏រត់អុយមកញ៉ែខ្ញុំប្រុសខ្ញុំប្រុសខ្ញុំប្រុសតាអត់ប្រុសហ្នឹងទៅ500ជាតិទៀតទៅអត់ដែរទេប្រុសប្រុសប្រុសអូទៅបាននេះអេគាត់អើយទៅសាក់វែងយ៉ាងទៅលូលូធัวបើទៅអាណាវែងជាងចេកើយចេកអូអញធំជាងវាមិនត្រូវក្បួនទេបោះយាយឯងនោះលុកណែអញលុកតដាក់តពីលុកបលាខ្មៅខ្មៅស្វាត់ស្វាត់អូយមើលទៅអែអែណែផ្លោហើយឌៀមណាមកណាគេហើយលក់មួយឆ្នាំទៀតណាគ្មានពីណាគេទិញដែរណោះមានតែមើលឃើញទេស្វាត់តលេតលាក់តលេតលាក់ចឹងលក់តសក់មកបញ្ជីបញ្ជីបញ្ជីវាចឹងហើយមកខាងនេះវិញខាងនេះវិញលក់តគួនសឹកតរឹសណាគេទិញហើយណេះស្បៃវិញកញ្ញាញ់ដូចសក់ហើយអូយណែជួមមកក្នុងក្របណែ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 បាត់បាត់ទៅថាលក់បាច់មកមកឌៀលរបស់គេនេះកុយណែអារោស៊ីយើងមកក្រោយគេកុយនេះអើវាតាន់សម័យតែឯងណាបៃអើស្បៃ
ចអីស្អីអត់ឈ្មោះខ្លាញ់នឹងតលាបងរៀបសួរបងសួរអឺអូនគេអាឈ្មោះចាំមិនចង់ធ្វើទៅឲ្យអ្នកប្រធានផ្សារបបាក់ហ៎ហ៎វាថៃហើយបងលុយថ្លៃស្អីហ៎លុយតាន់លក់បានហងអូនណាហេអាយចាណាលុយថ្លៃស្អីចឹងបាទលុយថ្លៃស្អីលុយថ្លៃស្អីលុយថ្លៃស្អីនេះថ្លៃស្អីនេះអានេះស្អីបានតើអាលើឡើងយ៉ាត់លេងឲ្យលួនណាហ្នឹងណែគួយមិនចាទឹកអើយអាណាលុយលុយលុយថ្លៃស្អីតាន់អឺទីយ៉ាត់បងអានេះស្អីនេះវៃងល់អា1000ណាចាប់តិចទៀតអូលោកបានតបាពាន់ហើយសិនដល់ចាប់តិចទៀតចាប់តិចទៀតចាប់តិចទៀតទៅមើលលក់ឲ្យវាស្មើមើលដាក់ទៅខត់មកមកដាប់ធ្នាប់មែនណាឃើញហ៎លក់ឲ្យវាស្មើកុំឲ្យគេស្ដីឲ្យពេកអឺតើយទៅមកក្រោយតិចអត់តន្ត្រីជួរតិចទេតើមកចែនអាថាប្រុសប្រុសមែនមកចែនមកចែនអូនក្ដៅក៏ក្ដៅហើយខ្មៅសាច់អូនឲ្យលក់ក្រោយគេទៀតបាច់ឲ្យលុយឡៃស៊ីទេមើលមើលធំអូនណាប៉ប៉ណ្ណាណៃឲ្យស្វត់អស់ឲ្យលក់ក្រោយគេគេមើលអត់ឃើញចុះអាប់អូនឯងស្វត់តែត្រប់បងនៅរស់ទេមកចែនហាបងអាយមើលទៅចោលអូនណាចាໄຂកូនបើវែងប៉ុណ្ណឹងដែរគេថាខ្លីជាងទ្រពគេទៀតអត់អីទេបោះបងវែងជាងហ្នឹងដែរហូចាវែងជាងបងអាយមើលអូនណាងាមកចែនអើយពោះចិត្តមកអូនស្អាតក៏ស្អាតលុយក៏លុយលក់ក្រោយគេមនុស្សចាស់អីចាំតើបាទលក់អត់ដាច់អត់សណ្ដាប់ធ្នាប់ចឹងតើឃើញហ៎អាចាំលក់ឡៃនឹងជួយហ្នឹងវាទៅចឹងទៅណាឃើញហ៎លក់ខ້ອຍគេមនុស្សចាអាក្រោកចោលក្រោកចោលហ៎ក្រោកចោលក្រោកចោលអេអញធន់ជាមកណាអញធន់មកណាចូលចូលក្នុងក្រោកចោលសិនទៅឲ្យក្រោកឈរសោះមកអញប្រធានសាឯងប្រធានសាអាបងចាអូនអីចាងើបឲ្យកូនបើអូបាទតាណាបងចែនអាចទៅលក់មុខគេណោះហ្នឹងឯងបងចែនហ្នឹងឯងអាប់អើយហ៎មកណែតំអូយ៉ាអូនណោះយាយវាយគុំគេអាគុំមកស្បៃឥឡូវដែរលក់ហ្នឹងអើទៅទៅតាលក់ស្បៃគេចាស់នេះនេះស្បៃចាស់នេះមិនណាលក់ស្បៃស្បៃចាស់នេះអត់ឲ្យលុយឡៃស៊ីហងមិញទៅណោះទៅណាទៅលក់ក្រោយអាប់អើយអេពួកអស់នេះវាយតាន់បាននេះមកឆាឆៅអាំងណែបងអូនខ្ញុំទៀបស៊ីប៉ណ្ងគូម៉ែម៉ែទៅឲ្យ1000វិញខ្ញុំលក់ទៅនឹងហ្នឹងណាអត់បងចាងអូយយាយតើយទៅណោះទៅក្រោយណោះខ្ញុំទៅឲ្យវាស៊ីមិញហ្នឹងបងណា1000អត់គ្រប់ទៅក្រោយណាអូយសំមុខអីឯងគាត់ថាញោមតាអូននួនមកនេះមកឯងយល់ចិត្តអូនមកមកចិត្តអូនអ៊ីតមកមនុស្សគេដើរមកគេដើរផ្លូវហ្នឹងនេះមកចឹងឃើញយើងមកដំអាសក់កញ្ញាញ់ឯងចង់លបោតមកនេះគេដើរផ្លូវហ្នឹងកំភៃធ្វើចឹងអត់អាចចាំបងជួយអរគុណណាស់បងចាឯងមិនដែរអ្នកលក់បន្លែបន្លែរងស្វាតពីវាល្អហើយមានគ្រាប់ជីអូគ្រាប់ជី
ណែកុំមកចិត្តលោកតកួនសិនរឹសខ្លួនកន្លែងណាណាមកទីហ្នឹងនេះខាន់ទីកាយតលីយគេដាក់ចេះឲ្យវាមានអនាម័យអូដាក់ចឹងគេឃើញអត់ប្រឡាក់ដីគេឃើញត្រូវហើយនេះស្អាតគេទិញនឹងត្រូវហើយមិនដឹងហើយមើលមើលពួកវាធ្វើឃើញអាម៉ានេះណាឃើញហីអូលោកបន្លែស្វិតស្វិតមើលទៅខ្មៅខ្មៅជាគ្មានណាគេទិញទៅយាយអើយអូនួនចាបងនេះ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 ហើយអើហើយក្រោកឈមពីវញៀវលក់ទៅអើចាបងអកិនបងចេងមកឯងទៅហ៎លើកចឹងគតិធិតហ្នឹងអញគប់មកនេះឡៅបងអើយបងកសាអូនផ្អែមកមួយថ្ងៃឡោមកមើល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 តែមិនត្រូវអីអើលក់ចឹងមិនត្រូវអត្រូវតាដឹងមិនត្រូវឯមកហ្នឹងឡៅហើយត្រូវហើយគេខ្ញុំអ្នកការពារខ្ញុំប្រធានផ្សារខ្ញុំសណ្ដាប់ធ្នាប់នៅលើខ្ញុំលក់ចឹងមនុស្សគេបោតាមផ្លូវនោះចឹងគេចូលទិញទាំងអស់គ្នាហើយចោលរបស់ខ្ញុំនឹងត្រូវហើយនឹងឯងត្រូវបាទត្រូវឯងហ្នឹងឯងត្រូវត្រូវណាអីទៅហើយចោមបងចែនឹងនិយាយទៅញ៉ាំម៉ាច់ទៅអត់អ៊ីតណាអូមកវាទៅចឹងហ្នឹងហៅបាញ់មែនតើណាបកាច់យកបាច់ជិះពីសិនណាអូលេងឲ្យលក់នៅផ្សារឡូវជិះហ៎គេដល់ថ្នាក់ហ្នឹងអានេះថ្ងៃហ្នឹងវាធ្វើចឹងថាថាឯងហ៎ទៅឲ្យថើបតាដៃក៏បានណាអីយ៉ាអីយ៉ាទៅវិញដេកសុំមកអូនណាបងទៅណាអូនបើចាបងចែនេះប្រមើលរអូនអ៊ីតណាអរគុណណាបងអរគុណច្រើនទៅគេគេទៅមើលតលាវអញមួយដែរមកអោយពងលក់បើយកឡើងប្រមើលរអូនអ៊ីអត់ទេអូនអ៊ីគួនអើយគួនអោយដល់នេះត្រាប់ណាត្រាប់អើយស្បៃចាសអើយចាសនាងអូនទិញត្រាប់ប៉ែនាងគួនឯងហ៊ុយធប់ធំល្អម៉ែអូត្រប់នឹងល្អណាអូនហើយយំមិញប៉ិនកូនណៃឯងភ្លូឡងស្ទល់ម៉ាត្រប់ត្រប់ហ្នឹងល្មត់និយាយមកពីណាធំធំឯនេះអូយដាំងនិយាយពីថាល្អណាយកទៅហូបឆាមួយសាច់គោឲ្យច្បាច់ម៉ែអូយតែសាក់ល្អល្អណានេះបងឯងខ្ញុំខ្លាចល្មត់ឲ្យទិញហ្នឹងហើយធំធំម៉ែបងខ្លីហ៎ហើយពូជឯគេហ្នឹងហ៎ពូជឯគេពូជអឺរ៉ុបអូយកមកពីអឺរ៉ុបទិញក្របមកឆ្ងាយណាពីស្រុកណាអូបាច់ទេដាំមកផ្លិតឡើងស្គូលអូធំណាស់បងនេះចាំបាយលក់មិនយកធ្វើពូជបងខ្ញុំយកទាំងអស់យកពូជអឺរ៉ុបនឹងទាំងអស់ឲ្យម៉ែខ្ញុំទាំងអស់ឲ្យម៉ែអូតែឈប់ម៉ែបងឯងចូលចិត្តអឺរ៉ុបដែរចង់ចង់ទៅទាំងអស់ទេយកតាអូនឯងយកតាអូបៃបៃអើយបៃបៃថាថ្លៃម្នាក់ឯងទីគួនទៀតឯងចែយ៉ាងនេះបានឯងមិនកុំដាក់25000គួនឆ្ងាញ់25000ចាយកតាប៉ុណ្ណឹងឲ្យគេនិយាយសិន25000ពូជអឺរ៉ុបនិយាយលេងតាធ្វើភ័យម៉ែ20000តាយក200បានឯងអុយអីយ៉ាញោមមុនណាគេថាំឲ្យ200ញោមច្បាក់សិនណាញោមអត់មានលុយថោកថោកកំមប់កំមប់នេះហ្នឹងហើយអើយអីស្មីគួនយកទាំងអស់មកយកទាំងអស់ហ៎យកអរគុណណាផ្ទះអាភិមតែថ្ងៃលឿនឆ្ងាញ់ដែរចែកជួយមកម្រាមប្រៅយីជួយដាក់ហ្នឹងដាំបានល្អណាស់ពីរនាក់ណាល្អណាស់ពីរនាក់បងឯងដាំបានល្អពូនណាគាត់ឯងល្អតែគួនទៅយកមកពីគេថ្មីថ្មីចាតែគួនថ្មីថ្មីណាលុយយកទាំងអស់អីអស់យកលុយឯងចាម៉ានគីឡូមិញអត់ដឹងផង95000ចូលបានថ្លៃ95000បានហើយដាក់តែម្ដុំមកបានហើយលាយឯតយ500បានហើយងាប់ធ្វើម៉ួយអញមកអមយកទាំងអស់ទៅធូថោងតិចឯធូថោងឯនាងភីមកាលបានទៅ
តែងតែគួនណាណៃពុកខ្ញុំក៏ហូបតាមតែទៅដាក់តែគួនឲ្យម្ដុំហឺមួយទៀតឯងមួយទៀតឯងនេះប្រឡោះអត់នៅតែនេះនាងស្បៃនាងនាងម្ដុំបៃទៀតបៃបៃញ៉ៃនេះគូលក្រៃបៃហើយគេហើយព្រះប្រៅល្អល្អណាក្មួយឯងឈប់តាមខ្លួនឯងណាកូនមុខចាស់ហើយលក់បលាយឡាក់ចាស់អឺមុខអញយាយមិនយកបលាយអាថ្មីថ្មីណាស់ល្អល្អដូចគេមកមលក់មកអត់ទេមុខចាស់មុខយ៉ាប់ឯងបលាយយ៉ាប់ជាងមុខទៀតយាយអានេះហ្នឹងយើងដាក់មកអមតិចគូលក្រៃយាយស្វាត់ស្វាត់ឲ្យខ្មៅខ្មៅចាស់យាយមកបលាយមកគេណាស់សសខ្ចីខ្ចីញ៉ាញ់របស់យាយឯងក៏អត់មកណែណែណែចាំមើខ្ញុំប្រាប់ណាណែមើតសក់នេះឃើញល្អឯងអឺតែបើយាយឯងឡាក់ស្វិតកញូវយាយាឥឡូវគេប្រោថាច់ហើយយាយលោកកំស្រែពេកអើយអើយទៅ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 មុំមុំលោកអត់តាន់សម័យឯងមិនជួយទេមកទៀតលោកហើយសតែពីដុំទៅផ្ទះអស់សៅទៅអត់ហើយណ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 យអូយផ្លេចសบายជើងទៀតលោកអើយអូយណែតាលីហើយយាយតាទៅអស់ហើយដាក់មកគួយទៅណេះតយអាខ្ញុំក្តៅកាហាយទេងំងំងំដៅកាហាយថាតើឯងគិតមើលបលែយើងសិតតែអត់មានគីមីអត់មានជាតិថ្នាំទេណាមិនទិញយើងមកឌីលថាកញ្ញេកញ្ញេកញ្ញេកញ្ញាស់មុខចាស់បលែចាស់អត់ដឹងថាទិញទៅស្ទល់ស្ទល់ល្អសិតតែអឺរ៉ុបសិតតែអាព្រិចអីយកទៅហូបអត់ដឹងថាដឹងស្អីទេយើងដឹងដែររបស់យើងនេះរបស់ល្អមិនមើលឃើញទេឌីលយើងសិតបលែស្អីណាមុខចាស់ឲ្យលក់បលែចាស់ទៀតខ្ញុំនឹកឃើញរឿងមួយនឹកឃើញរឿងអីអញដាក់គីមីដែរឡៅហ៎អាតាលាវមួម៉ៅលក់សល់រាល់ថ្ងៃបាក់ពីអាចទៅណាឲ្យគិតពីសុខភាពគេផងកុំមកដេញណែនាំនាំបាបណាំបាបកុំចុះបើគេអត់ទិញឌីលយើងទៀតអានាំបាបប្រាប់ហើយអេបៃមែនម៉ែអញលោអាតោះហាដាក់ដាក់អីដាក់ឡុងបាបតើបាបលះរស់ហ៎បាបអើមែនបៃថាមែនម៉ែអញទេមែនខ្ញុំអ្នកហូបទេអើមែនអ្នកហូបទេតាកុំគិតដាក់ថ្មងតាគាត់អត់ទិញទៅទិញចុះមកតាទៅទិញមកអត់ទិញរបស់យើងទេលក់អេរាល់ថ្ងៃដាក់ទិញអីទិញអីទិញអាឆ្នាំនឹងនេះអញយកមកហើយណាអើអញទៅយកនេះអញដាក់យូរតែមួម៉ាច់តាមើលពួកដឹងតាបបណាមិនទៅខ្វះអីតើមកមកមកអីច្រោតចាក់ច្រោតចាំចាំមួយចាំមួយពួកអើចាក់ចាក់បកកែអត់ទិញតើមកអត់ទិញស្អីសិនរបស់អញមិនទាន់សម័យមើលទៅអាននេះទៅអាប់អោះអញបាល់តោះចាំបាល់តោះពេញបាក់តាកែអត់ទិញឯងលក់របស់ល្អហើយមិនចង់អាអញតាអើអើចៅបោះមកចៅមកសិនអើយមីងអើយខ្ញុំមិញខ្ញុំផ្លេចទិញអឺចេកទិញដើមចេកឲ្យពុកខ្ញុំក៏ចង់ហូបហ៎អូយបន្លែល្អល្អមែនអ៊ំអើសុំបីលក់មិញទៅយកមកនាងអា1គីឡូ3 4000យើងអញ្ចឹងហ៎អូយនេះពុកខ្ញុំមកចូលចិត្តមកអ៊ំឯងយកអសសអញ្ចឹងមកលក់មកអាដឹងអសូវម៉ាណែនេះសស្គូមកអូនេះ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 អូសស្គូមកនេះនេះអសស្គូហ្នឹងខ្ញុំចង់បានមកជួយឲ្យខ្ញុំទាំងអស់ទៅលាតែស្បីហ្នឹងដាក់ខ្ញុំទាំងអស់ដែរមកច្រកទៅសហើយអញទៅយកមកមិញហ្នឹងសមែនអញសអ៊ំឯងលក់បន្លែសសស្អាតស្អាតទៅមិនគេទិញហូបអ៊ំឯងលក់បន្លែគេទិញកភុកទៅពីណាគេទៅទិញអ៊ំឯងអានេះថ្មីមាននេះនេះសសសព្រោះនេះណាហ្នឹងហើយឆក់ខាងឲ្យខ្ញុំមកអូស្រួយណាស់មនាងឯងយកទៅអត់ទៅទៀតមើលតាឯងមកយកដៃលោកលៀងចូលឆែកហ្នឹងនេះវាជួយស្រង់តយ
អើល្អណាស់ហើយតើហ្នឹងអស់ម៉ានអស់តែ 15,000 ឯងមួយហ្នឹងហើយបាច់យកលុយខ្ញុំទៅពាក់អីសិនហ៎អឺគាត់បោះឯងបាត់ថយណាស់តើខ្ញុំមកខ្ញុំនាំនាំខូចមែនអត់ហ៎តាអើយតាខ្ញុំគិតឲ្យបបាក់ចិត្តណាស់លើតោះបាច់បបាក់បាច់អីអត់ចង់ធ្វើយ៉ាងណាតែអត់ទិញឲ្យឌីលខ្ញុំទៀតសក់អាដាក្បាលអាហ្នឹងមកអើឯដើរចឹងដូចតាក់ទិញតែរ៉ែនេះហើយយំអានេះឲ្យហេតុហ្មងអានេះឲ្យហេតុអ្នកតាចូលពេទ្យហ្មងនេះអញដើមទាន់ឆ្លងផ្លូវផុតលែលែលែឯដើរយេស្អីអូអានេះមានទូទោះមើលហ្នឹងម្លឹងរហូតអាចអញ្ចឹងមកគេដៀលឯងហ្នឹងណាគេដៀលអញគេអ្នកមើលអ្នកដៀលអញធ្វើម៉េចអាឯឆ្លើយចឹងអញយកសុខសាគេលើកឯងញយវាត្រូវអាអញមើលក្រៃការនឹងទូទោះណោះអញមានតែក្បាលឯងទេអ្នកតាឲ្យប្រកាន់ទៅអីយើងសិតតែសកសកគ្នាទេអាចមានសកទេអាចសរតែពុកមាត់ទេអាចចំកៅទៅឲ្យប្រកាន់ចឹងឲ្យភ្លាវហើយឯងធ្វើអញរងហើយអញលែងចង់ធ្វើអ្នកតាហើយឲ្យធ្វើអីវិញធ្វើអ្នកតាអត់មានឃើញចេញស្អីចេញតែថ្មបបបធ្វើខុសអ្នកតាបែបកើតអីផ្សេងអញរងហើយអញពិបាកដែរជួងខ្លះពីសម័យសម័យចង់ខ្លាយជាមនុស្សខ្លាំងណាដូចអ្នកបនអីចេញមកឆ្លៀកផាត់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 ចេះហ្នឹងអោនចេះហ្នឹងលោកតាអើយអញនោះពីដឹងធ្វើអីកើតអញថ្ងៃមុនដួលខ្ទមហ្នឹងអាផាត់ផាត់ហ្នឹងអញរកអីបាញ់ឃើញមានអីជើងខ្ទមម៉ាំងភីងហើយឥឡូវស្រីស្រីឆ្លៀកខ្លីអីអត់មកអត់អញចេះណាសោះឥឡូវមកសោះចេះលោកតាអើយនិយាយទៅចឹងហើយអញទៅណាអញទៅណាធ្វើបាបអញមិនឈឺណាមើលគឺចិត្តតែចឹងមិនគេចេះដៀលហ្នឹងឯងគឺក្បឿងអញឲ្យលឺហ្នឹងអស់លីងហ៎ក្បឿងឲ្យលឺហ្នឹងអូឯងម្ដងមកលឹកម្ដងមកលឹកតែធ្លាក់អាណានេះរើសដាក់វិញគេបាញ់ចេញចោលអានេះបាញ់ក្បឿងអាចានេះវាស៊ីសងលើកម្លាំងហ៎តែខ្លាំងក្បឿងក៏ធ្លាក់អានេះវាដឹងហ៎អ៊ីថាស្អីគេវាឆ្លើបាញ់ក្បឿងដែរបាញ់ក្បឿងដែរឯងកុំខោយ៉ាអូនសំសំនេះតើងាណាទៅរង្វាន់ធំយើងហ៎រង្វាន់ធំវាចេះតែមានហើយបើអញឯងរង្វាន់ធំក៏អត់កើតរង្វាន់តូចក៏អត់កើតវាមិនបាញ់ក្បឿងនោះឯងចឹងវាមិនចេះបានធ្វើបានធ្វើទេអ្នកតាស្អាមានខ្សែដែរណាខ្សែតែឯងខ្សែអញដែរតើវាមិនទូចណាក្រូច
ហើយអើអីអាណាឡើងតាមអាណាអញឡើងតាមឯងតើឯងមានកំណើតទៅអញក៏មានកំណើតដែរតើអញ្ចឹងម៉ែចង់ភ្លេចអញអានឹងចង់ភ្លេចអញហ៎គឺអញមានកំណើតតិចទៅចង់ភ្លេចអញអឺអាយគួយកត់នោះតិចតាអញខិតណេះតាយីអានេះអ្នកតាបែកគ្នាអីចឹងគឺបែកវងគឺវាយលើហីតើតាណាមានវងវងអ្នកតាមិនមែនគេហៅបេនអង់គ្លេសហៅបេនគេរៀបផ្លែនេះត្រូវអឺថ្ងៃហ្នឹងអាណាមកទៀតអាខិតណោះដាច់គ្នាអាប្រុសហែងស្រីអញហីសលមិញឮសូនអាគេដៀលអញអញជឿបត់តាក់ទីងតែរ៉ែនោះអូអាចខ្វល់អាលឿនមកកូនតាក្រោយគេតាពាកសន្យាឯងតាអើយកាលពីខ្ញុំមកបន់ថាឲ្យកូនខ្ញុំនឹងប្រឡងជាប់ឥឡូវនឹងជាប់ហើយសូមមកលាមាត់លាកហើយអូស្លមកជូដើមចេកនឹងទឹកគ្រឿងយីពីខ្ញុំហូបវិញឆ្ងាញ់យោឆ្ងាញ់កូនកូនប្រឡងកូនកូនដាក់ដាក់និយាយនិយាយកូនប្រឡងជាប់នោះចង់មកជាប់នេះទៀតតាមើលចុះចាកូនវាអង្គុយខ្ញុំហ្នឹងហើយឆ្ងាញ់មាត់ហ្មងយីពីទឹកគ្រឿងលក់ឲ្យស្លមកជូដើមចេកហូហូឆ្ងាញ់ហ្មងខ្ញុំហូបដើមចង់បែកពោះហ្មងពីអ្នកកូនមកហូបច្រើនណាលោកតាអើយលោកតាទៅឲ្យលាមាត់លាខោលោកតាហ្នឹងណាសាក់សិតទៅណាចង់ឲ្យកូនប្រឡងជាប់ប្រឡងជាប់អូប៉ាកែណាលោកតា2 C 11ណាហើយកុំលាមាត់ធំពេកយត់គេជន់មាត់នេះក្រយើយនេះកូនណាចែកម្លែកមកវើយកូនកូនណាចាប៉ាចុកពោះប៉ាទៅបន្ទប់ដាក់មុនណាអាមិនចឹងហើយមិនឯនឹងដូចថ្លៃមែនអូចអូចកូនអូចអូចចេះរត់តួណាខ្ញុំក៏ឯងដាក់ក្បែរឯងនឹងដោយយាដាក់ក្បែរឯងមិនបាយលាជាមួយនឹងអញព្រក់មកមិនបាច់ទេអញមិនបាយលាមកត្រីសាម៉ុនណាអញលោកតាលោកតាទាំងពីរមិនខាត់អញមកអញជួយមកអងអូមែនតែខាងនោះវិញអើលោកតាខ្មែរខ្ញុំក្លិចក្លុចបានអីបានហ្នឹងអានេះស៊ីតាមបែនមែនបើមុខឯងវាអត់ហើយទៀតអេអត់ទេខ្មែរទៅយ៉ាប៉ះចានហ្នឹងណាវិញជុំប៉ាំងចាប់ប៉ាំងឡើងក្រក្បាលក្រោយហ្នឹងមានអីគ្រូទៅឆ្លោពេញហើយណាចេះទ្រាំស៊ីតាចាក់របស់ស៊ីនចុំអត់តើគេបន់អីសោះបន់នេះអានេះគ្រូក្បាលអញមិនអត់ស្ដាណាអូលោកតាយចៅបនអីបាននឹងចៅបនដល់ប្រឡងជាប់ប្រឡងជាប់ចៅបនបននឹងមិនអញយល់ឥឡូវចៅចៅបនអីបាននឹងចោះមួយអ្នកតាទៀតអីឥឡូវចៅសូមឲ្យចៅនឹងឆាប់មានប្តីមានអីគេពួកអីយកអញទៅពួកអីមកភ័ក្រចៅនឹងគេមានប្តីមានកូនមានអីអស់ហើយចឹងនៅតែចៅទេអញ្ចឹងសូមឲ្យលោកតានឹងជួយឲ្យចៅនឹងឆាប់មានប្តីមានអីគេមកណាតាណាចង់លៅអាចាំតិចទៀតក៏បានដែរចង់លៅបានលៅនោះស៊ីសក់ហើយភ្លឹបនោះឥឡូវមានតាប៉ុណ្ណឹងទេណាលោកតាចៅលាទៅវិញហើយត
ុកណាចំដល់សក់គេធំល្អណាស់វ៉យអើយអើយបងឈឺពោះនោះអើយគិតមិនទៅនេះឈឺពោះនេះអេតោះឆ្ងាយអើយនៅម្ដុំនឹងអត់មានបន្ទប់ទឹកទៀតបន្ទប់ទឹកមិនពប៉ែតដាក់ផ្លូវតាឡោអូយគិតមិនទៅនេះនេះបានអត់នោះដាក់ខ្នងនោះរយរយហៀតាមកែងនោះអើយអត់ទេជុំយកប៉ែនេះស្អាតតែរីអត់មានសោះទេហូរតាមកែងឯងមិញជុំអត់សោះដល់ដៃមកអូសក់ដោយដៃអើពូស៊ីដាច់មៀងបងអើយចុះអូននៅទីណាយកចេក3មកឲ្យអ្នកតាបំយ៉ាតាអញពុកមកអញជើមវៃពុកណាវ៉ាលឿនអ្នកជីកដូចឆ្វាយអ្នកតាអ្នកមួយអូគេខ្ញុំអត់អួតទេលោកតាខ្ញុំមកស្រុកមកភូមិនិយាយពីសាដាច់ទេអូដើរទៅណាគេថាស្អាតនឹងទៅចុងភូមិស្អាតចុងភូមិទៅបងភូមិស្អាតបងភូមិឥឡូវខ្ញុំចូលស្ដីកូនគេគេអត់ឲ្យលីងអូក្រូចណែឥឡូវគេថាធ្វើមិនជួយឲ្យតែខ្ញុំបានក្រូចអើយឯងកែលបនហើយអាញ់បំបំណាខ្ញុំទិញផ្ទះតោផ្ទះហ្នឹងអូយទៅវិឡាឲ្យហើអញរៀបរាប់អីទៀតអញមកឡើងហើយនេះទិញឡានណាលុយស៊ី507 2016ឲ្យទិញពូនឲ្យម្នាក់មួយទៅមើលដូចថាបញ្ញាប់ដែរចៃមិនទៅទៅអញមកហើយអូអានេះវាបាន់ថ្វាយគួរសមវិញអូផ្លិចអាដបងហ្នឹងណែដបងហ្នឹងខ្ញុំជួបគេវាស្អាតពេកដែលយកសពរហូតលាលោកតាអូអញមានវិធីម្យ៉ាងដែរអាចើអូនេះបានលីខ្លាំងវិញមើលល្អល្អទៅហ្នឹងណែអញហូលនេះនេះឯបដោះសានទេញុកសានអញមានចង់ហេមកឡើយអញមកទ្រាំសំបីមិញកុំវាបន់ឲ្យឡានឲ្យអីក្មេងអានៅចាំទេនេះអូមិនក៏ទប់បានកន្លះម៉ោងណាតតតហេត្រូវកន្លែងរួលកៅនេះមកហើយក្រូចអូយដល់ចាំតាមស៊ីទៀតឥឡូវទៅសិនអូអូអូមកឡោះអូអូគ្រូខ្មែរបកែស័ក្តិសិទ្ធិបែបមិនមានរដ្ឋចារដំរីអ្នកណាក៏ល្បីនេះឆ្នាំខ្មែរកែរោគមិនម៉ឺនមុខជាបាលជំងឺស្ត្រី
េញវ័យឲ្យមានផ្ទៃពោះក៏បានមើលមនុស្សឈួតឲ្យជាជាទៅឈួតតែហើយបើចូលរូប10000រូបចូលដល់ណាខ្លះទេបាល់មីថាត់ទុះទាយមើលធ្លុះឲ្យតែដឹងមុនតែឯណាឆ្នាំខ្ញុំដាំទឹក3យកទឹក3តែស័ក្តិសិទ្ធអ្នកណាអ្នកណាក៏ល្បីឥឡូវអត់មានផ្ទះនៅទេគ្រូវាខ្លាំងអាចនៅផ្ទះបានទេដើរនៅនេះមកចប់នោះចប់ជាបាល់អត់យកលុយអូញ៉ាអូអើអើយហោដូចទឹកណាខ្ញុំហោដូចទឹកហោទឹកអ្ហ្មេចចុកពោះມັນថាចុកពោះហោទឹកចុកពោះវាហោចេះស្ងល់មនុស្សប្រុសក៏ហោទឹកគ្រូជួយតិចមកគ្រូអើម៉េចរៀកអីរៀកມັນប្រាប់ថារៀកហោទឹកវាអសរោះពេកនេះឆ្នាំទឹក3យកទឹក3ឆ្នាំដឹងគ្រូហ៎រឿងអីបានរៀកខ្ញុំហូបច្រឡំមកជូដើមចេកជូដើមចេកបាទអអញគ្រូអ្នកតាទាំងពីរទៅណាអញឆ្មាក៏ដល់ហើយហេហោមកពេញនេះមកហោណាគ្រូហោគ្រូដែរលោកគ្រូឯងនិយាយមើលពីណាអូបាល់មីមើលតាមផ្លូវល្ងិតចឹងហោណាហោហោមួយទៀតហើយហោបអីបានហោហោដើមចេកអីមិញហ្នឹងលោដើមចេកខ្ញុំនេះហោលោកគ្រូនិយាយមួយពីណាតាកសក់បន្លែមិញហ្នឹងមកហោអូគ្រូយល់គ្រូទូទាយសិនមកពីអ្នកឯងរៀកដោយសារអ្នកឯងហូបបន្លែមានជាតិគីមីនឹងគីមីនឹងមីគីតែមកគេប្រើឆ្នាំឥឡូវម្នៃទុកលើគ្រូគ្រូខាតខៅអ្នកដែលប្រើជាតិគីមីយកមកលក់ដូរឲ្យគេចង់លោកគ្រូខាតបានខាតបានខ្ញុំចង់ដឹងមុខអាអ្នកនឹងដល់ហ៎អា2ដង2 2ដង4 2 3ដង6 2 4ដង10អមបោសដាយទេបបែកអ្នកដតីអស់គេជាមរៃនេះដតីជាកែងផើងផាប់មកនឹងដតលើងលុតចង់ស៊ីនំឆៅចាប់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 អមប្រលឹងអ្នកទាំងពីរមកជួបជើងជាបន្ទាន់ចុះតាន់ខាបមកហើយចុះមកមកណាកុយចុះមកនោះអូយាយប៉ែកនេះកើតទេលោកគ្រូបានទៅសាប់ពីណាមកលោកគ្រូហាប់យកមកអូបកែណោះមុំមកមិនសាច់ទីនេះឥឡូវយើងសួរអ្នកទាំងពីរណាហេតុអ
យរឿងអីបានជាអ្នកឯងលក់បន្លែមានជាតិគីមីយកមកលក់ដូរឲ្យគេឲ្យគេហ្នឹងឈឺពោះឈឺគ្រប់គ្នាហេបាទលោកគ្រូជំរាបប្រសាមកពីពួកខ្ញុំពីរអ្នកនេះលក់បន្លែសិតតអត់គីមីដាំខ្លួនឯងដល់អ្នកទៅទិញទិញអាឡោសភ្លឹងភ្លឹងអត់ទិញខ្ញុំឯងឌីលខ្ញុំទៀតខ្ញុំលក់អត់ដាច់ធ្វើយ៉ាងទៅទាំងបង្ខំចិត្តទេមែនហើយលោកគ្រូអើយក៏ប្រកាន់ពួកខ្ញុំអីតាមពិតខ្ញុំក៏មិនចង់ដែរធ្វើទាំងបង្ខំក៏ព្រោះតែលក់វាមិនដាច់គេថាពីមុខពីក្រោយតាមពិតខ្ញុំគិតដល់សុខភាពគេខ្លាំងណាស់ខ្ញុំជាអ្នកល្អទេអើឥឡូវមិនអីទេណាយើងគ្រាន់តែប្រាប់គ្រាន់តែផ្ដាំថាអ្នកឯងគិតខ្លួនឯងឲ្យគិតអ្នកដទៃហើយបងប្អូនចឹងដែរណាលើកស្ទួយផលិតផលបន្លែរបស់ខ្មែរណាឃើញខ្មៅអីអីអាហ្នឹងអត់មានជាតិគីមីទេណាបាទចាំតែចាំខ្ញុំទៅប្រាប់កូនហ្នឹងហើយជួយប្រាប់តតគ្នាទៅចឹងឈប់ណាតាគ្រូដាក់បន្លែធំទៀតអ្នកណាក៏ទៅរកពេទ្យជាបាលបាទណាអូចាំឲ្យយកហើយអបហើយ Thank you បាទសូមអរគុណដល់ក្រុមកំប្លែង CBA ដែលបានផ្ដល់ជូននូវភាពសប្បាយរីករាយ